ជារវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1បាទថ្ងៃនេះអ្នកខែកដាល5អ្នកមកកាន់សង្វៀនគូបូតារបស់យើងសុំបីតមេញមើលសភានៅភូមិព្រែកកបៅ3បាទឃុំព្រែកអំពិលខ្សាច់កដាលខេត្តកដាលបាទឥឡូវទឹកទី1មៃរតនៈជាការប្រកួតបាទមើលសភាបាទបាត់មុខប្រហែលជា2ខែហើយបាទសម្រាប់ឥឡូវចូលមកវិញហើយមកកាន់នៅសង្វៀនបាទរបស់ស្ថានីយ៍ទូតបយ័នពិសេសសង្វៀនគូបតានេះឯងថ្ងៃនេះប៉ះជាមួយដៃគូបាទមិនថាល្អពេកឬក៏មិនទេបាទសំខាន់ប្រកួតនៅលើសង្វៀនសិនមិនដឹងថាល្អមិនឬមិនល្អបាទគេក៏មានខ្សែក្រវ៉ាត់យើងក៏មានពានមានមេដាយបាទមើលសភាក៏ជាម្ចាស់មេដាយប្រាក់អាស៊ីហ្គេមនៅម៉ាឡេដែរបាទហើយចំនួនមួយគីមឌីម៉ាយហ្នឹងបាទទឹកទី1មិនដែរជួបគ្នាទេថ្ងៃនេះមកប៉ះគ្នាអូយសងមកជើងស្ដាំទៅសងមកជើងឆ្វេងមកអានេះបានគេហៅថាខ្លាំងប៉ះខ្លាំងមែនបាទគាត់ស្ដាំមកជើងរបស់ឈីងឆៃបាទឈីងឆៃវ៉ស៊ូណឺនបាទក្លឹបវ៉ស៊ូណឺនទីច្រើននៅស្រុកថៃហ្នឹងគឺថាសិទ្ធិកីឡាករល្អល្អបាទឲ្យតែមកពីក្លឹបវ៉ស៊ូណឺនហ្នឹងគឺកីឡាករគេគឺថាខ្លាំងខ្លាំងគួរសមបាទអាតែប៉ះសភាមិនដឹងទេតែប្រហែលជាមួយសភាសភាទាត់បែកកង់ខ្ទេចបាទអត់បានទេតែបន្ទប់ជាមួយនឹងរទេះជើងសភាបានអាហ្នឹងថាល្អហើយទាត់ជើងក្រោមអូយប៉ើងឈីងឆៃប៉ើងតែប្រកួតចុងក្រោយរបស់ឈីងឆៃនេះគឺចាញ់ថៃលើគ្នាចាញ់បន្ទុកហើយចាញ់រងរាត់ភូមិបានមួងតាត់ក្រោមមកសភាទឹកទី1បាទមួយមួយសិនបាទឈីងឆៃនេះកាគីឡូនៅស្រាលខ្លាំងល្អណាស់បាទតែគីឡូធ្ងន់អត់ដឹងទេបាទគីឡូស្រាលក៏គីឡូយកខ្សែក្បាត់នៅថៃហ្នឹងគីឡូ63 64 65អីទេប្រហែលប៉ុណ្ណឹងតាឡូកាឡូ70បាទអាយអើយអាដូចចង់ទីចង់ចាញ់ក្រាបសភាបាទហើយបាទមើលសភាណាអា30វិនាទីចុងក្រោយទឹកទី1ជិញឆាយ1-1ឲ្យសើហ៊ានទេទាត់ក្រោមអាយអាយមកមកមកហើយចូលទៅទាត់ក្រោមអើយកោសអូយចាប់បាត់ហើយខ្ញុំប្រាប់ហើយតើអត់ប្រយ័ត្នជើងក្រោមជាមួយមើលសភាបៃកង់បាទ6បៃកង់ណា7បាទ8រួយខ្លួនទេរួយខ្លួនទេបាទចាសថៃទឹកទី2បាទឥឡូវនេះគឺសង្វៀនយើងមើលដល់ភូមិភាគអេសានទៅទៀតរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងពេញនិយមមែនទេបាទដល់នេះដេកបោះមើលសភាហើយបាទដេកបោះមើលសភាហើយ1ឈីងឆៃឈីងឆៃនៅមិនរួចទេបាទសភាតាម5ដួលលំង6ដួលលំង7 8 9 10ចាប់សាប់គ្រប់បាត់ហើយបាទយើងប្រាប់ហើយថារួចខ្លួនទឹកទី1ទឹកទី2មិនប្រកាសថារួចខ្លួនទេជើងក្រោមនេះថាមិនងាយទេមើលសភាតម្ងន់ជើងរបស់គេធ្ងន់មហាសាលទស្សនិកជនបាទកំឡុងជិះខ្លួនវិញបាទធៀងខ្លួនវិញបាទ